មករយៈនេះឃើញមានការស្លាប់ច្រើនគេសម្លាប់ឬក៏សម្លាប់ខ្លួនឯងប៉ុន្តែពេលនេះខ្ញុំប្រកាសថាខ្ញុំចង់និយាយពីរឿងត្រូវបានសម្លាប់ខ្លួនពួកមនុស្សដែលសម្លាប់ខ្លួនដោយច្រើនគឺបាក់ទឹកចិត្តបរាជ័យញឹកញាប់ពីហើយអ្វីគ្រប់សពបែបយ៉ាងវាអត់ដូចអ្វីដែលខ្លួនឯងគិតគេថាខកចិត្តខកបំណងហើយដូចអស់ទីពឹងនៅក្នុងខ្លួនឬមួយក៏ពឹងអ្នកដតីនឹងហួសហេតុពេកនេះតាមការសង្កេតរឿងមួយទៀតអ្នកខ្លះអត់ដែរជួបនឹងការលំបាកដល់ជួបនឹងការលំបាកម្ដងក៏ទៅស្លាប់ចឹងដែរទៅសម្លាប់ខ្លួនសេចក្តីស្លាប់មិនអាចដោះស្រាយបញ្ហាបានទេហើយសេចក្តីស្លាប់ក៏មិនអាចបញ្ចប់បញ្ហាបានដែរមិនមែនថាស្លាប់ទៅរួចខ្លួនទេណាបងប្អូនពុទ្ធបរិស័ទដែលចង់ស្លាប់ហ្នឹងដែរចង់សម្លាប់ខ្លួនហ្នឹងពួករឿងធំធំពីរនៅក្នុងជីវិតតាមអ្វីដែលខ្ញុំប្រកាសណានឹងខ្ញុំឆ្លងកាត់និងធ្លាប់ជួបបញ្ហាបងប្អូនយើងដែលគាត់សួរនាំទាំងអស់ទី1គឺរឿងហិរញ្ញវត្ថុលុយកាក់ហ្នឹងគឺសំខាន់បន្តពីមានលុយកាក់ហើយអ្វីដែលត្រូវការគឺរឿងស្នេហាស្រីប្រុសហ្នឹងអញ្ចឹងអ្នកដែលស្លាប់ដែលច្រើនតាមការសង្កេតគឺរឿងពីរយ៉ាងហ្នឹងហើយនឹងយុះមួយទៀតបន្តពីមានស្នេហាស្រីប្រុសហ្នឹងហើយគឺរឿងយុះនៅពេលដែលគាត់បាត់បង់យុះបាត់បង់មនុស្សជាទីស្រឡាញ់ឬមួយក៏ទ្រព្យសម្បត្តិអាជីវកម្មខកចិត្តញឹកញាប់ហើយគាត់គិតថារបស់អស់ទាំងហ្នឹងគឺជាទីពឹងរបស់គាត់ទីពឹងរបស់គាត់គាត់ត្រូវការរបស់អស់ទាំងហ្នឹងចឹងបានខ្ញុំកណាចង់លើកយកតកតងទៅនឹងសេចក្តីសុខនៅក្នុងពុទ្ធសាសនាសេចក្តីសុខរបស់កុហកព្រះអង្គបានចែងថាមានដល់ទៅ4យ៉ាងទី1គឺសុខកើតអំពីការមានទ្រព្យមានទ្រព្យនឹងគឺទ្រព្យបានមកដោយសុចរិតមិនមែនបានដោយទុច្ចរិតទៅលួចទៅប្លន់របស់ដែលបានមកដោយអត់សុចរិតនឹងគឺខ្លួនយើងនឹងជួបនឹងទុក្ខលំបាកច្រើនណាស់លោកយាយលោកតាបងប្អូនពុទ្ធបរិស័ទមានទ្រព្យហ្នឹងគឺសំដៅទៅលើខ្ញុំកណាបច្ចៈទ្រព្យដែលបានមកដោយសុចរិតបានមកដោយធម៌បានមកដោយកម្លាំងសមត្ថភាពលទ្ធភាពរបស់យើងទើបមានសេចក្តីសុខបើបានមកដែលថាដោយសារកេងប្រវ័ញ្ចដោយសារលួចដោយសារបោកប្រាស់ដោយសារភាសាមួយទៀតនិយាយទៅក្នុងលក្ខណៈបែបមិនក្តៅឬក៏អំពុកអំពើពុករលួយកັບកេងស៊ីអីហ្នឹងហើយជាពិសេសរឿងមួយខ្ញុំកណាចង់និយាយដោយសារខ្ញុំកណាជីដូនជីចឹងចង់និយាយអ្នកដែលធ្វើកិច្ចការងារនៅក្នុងទីអារាមពិសេសខ្លាំងបើសិនជាកັບគេងអ្វីមួយនៅក្នុងវត្តអារាមពូនៅក្នុងទីអារាមឈានជើងចូលមកក្នុងខ្លោងទីវត្តត្រូវដឹងថារបស់អស់នោះសិតតែជាភ្លើងចឹងត្រូវប្រយ័ត្នឲ្យមែនតែនហើយរបស់អស់នោះបើសិនជាបានមកណាអ្នកដែលបានយកទៅប្រើប្រាស់នៅផ្ទាល់ខ្លួននោះគឺអត់មានសេចក្តីសុខទេនឹងអញ្ចឹងបានន័យថាមានទ្រព្យដែរប្រកបទៅដោយសុចរិតល្អប្រសើរទើបយើងមានសេចក្តីសុខហើយយករបស់ដែលអត់មានគេហៅថាកុសលធម៌ឬក៏គុណធម៌នៅក្នុងខ្លួនទេយើងប្រើដោយក្តៅក្រហាយបំផុតអត់មានសេចក្តីសុខទេហើយកុំឆ្ងល់មិនក៏ខ្ញុំអត់មានសេចក្តីសុខពិនិត្យមើលអាល្អិតនឹងតើរបស់អស់នឹងបានពីណាមកទោះបីជាអ្វីតិចតួចក៏ដោយពួកវាជាភ្លើងពាក្យថាភ្លើងមួយម៉ាត់ទោះបីជាបន្តិចក៏វាក្តៅដែរពាក្យថាលាមកទោះបីជាតិក៏វាស្អុយដែរអញ្ចឹងបងប្អូនពុទ្ធបរិស័ទត្រូវប្រយ័ត្នឲ្យមែនតើទី2សេចក្តីសុខព្រោះចេះចាយវាទ្រព្យ
មានតិចធ្វើតិចមានច្រើនធ្វើច្រើនធ្វើទៅតាមលទ្ធភាពមិនមែនចេះតែចាយវាយដូចថាបង្អួតបង្អោសំញែងនឹងគឺសំខាន់ណាស់អត់មានសោះចេះតែបង្អួតបង្អោបង្ហាញដល់ពេលវាអាចត្រឡប់អាគេហៅថាបង្អួតបង្អោសំញែងអត់ព្រមដាក់ខ្លួនអីអីហ្នឹងវាទៅជារឿងនេះខ្ញុំកណាឃើញការសម្លាប់ខ្លួនបងប្អូនយើងម្នាក់ឬក៏ពីរនាក់ហ្នឹងឬនៅក្រៅប្រទេសអីហ្នឹងគឺភាគច្រើនហ្នឹងគឺចាយវាអត់ចេះគិតដល់ពេលហើយប្រើដូចថាប្រើអាហ្នឹងវាហួសពីលទ្ធភាពរបស់យើងដល់ចឹងទៅវាដូចជាអស់សង្ឃឹមខ្មាស់គេអីផងខ្ជិលទៅស្លាប់ហ្មងហ្នឹងទី3គឺសក់មិនជំពាក់លុយគេនេះបងប្អូនយើងសម័យបច្ចុប្បន្ននេះជំពាក់គេច្រើនពោះចង់ទិញតែទិញឡានអ្នកខ្លះគឺបុលគេគ្រប់យ៉ាងទាំងអស់សូម្បីតែស្វាមីភរិយាក៏បុលគេដែរតែប្រហែលដល់គេប្រើភាសាម៉េចប្រពន្ធអីប្រពន្ធបំណុលម៉េចគេនោះសុខចិត្តតែគេហៅថាខ្ចីបំណុលគេការសិនណានឹងក៏មានអញ្ចឹងរឿងចំពាក់គេនេះគឺសំខាន់ណាហើយអត់អត់មានសេចក្តីសុខទេបងប្អូនគេងអីហ្នឹងវាឆាប់ដល់ថ្ងៃដល់ពេលវេលាតិចទៅដល់ថ្ងៃត្រូវសងគេធនាគារសងអ្នកនេះសងអ្នកនោះគឺនៅតែមានសេចក្តីសុខទេអញ្ចឹងវាងការចំពាក់អញ្ចឹងបាននៅខាងលើគេថាម៉េចសុខព្រោះចាយទ្រព្យសុខព្រោះមានទ្រព្យហើយបើសិនជាយើងមានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងបើយើងធ្វើហួសពីលទ្ធភាពរបស់យើងគឺយើងចំពាក់គេទូកធំក្តោងធំខ្ញុំប្រកាសណានឹងខ្ញុំទទួលស្គាល់ធ្វើអាជីវកម្មធ្វើអីក៏ដោយគឺចំពាក់គេគ្រប់កន្លែងហើយកាន់តែមើលទៅហឹកហាក់គឺតលដូចមួយរយៈមុននោះខ្ញុំប្រកាសណានឹងខ្ញុំក៏ឃើញអុកញ៉ាជាច្រើនដែលតលគេមិនថាក្រគេថាតលរហូតដល់ទៅសម្លាប់ខ្លួនអាហ្នឹងគឺតាក់ទងដោយសារលុយចំពាក់អ្នកដតីដែលគាត់រកស៊ីទៅវាចេះតែលុងដូចថាឃើញទៅវាថាដូចជាវាត្រូវដែរឃើញច្រើនណាដល់ពេលវាដាក់ទៅវាខំឃើញថាត្រូវដែរដល់ពេលដាក់ទៅវាខុសរឿងអាជីវកម្មនៅក្នុងហ្នឹងខ្ញុំកណាអត់និយាយតាក់ទងរឿងអាជីវកម្មទេតែបងប្អូនត្រូវលៃការរបៀបនៃការបែងចែកលុយហ្នឹងរបៀបម៉េចធ្វើម៉េចកុំឲ្យចំពាក់គេហើយចំពាក់គេហ្នឹងត្រូវគិតពីហានិភ័យបើសិនជាថ្ងៃក្រោយហ្នឹងវាមានបញ្ហាអញ្ចឹងតែយើងគួរដោះស្រាយបែបម៉េចគិតគ្រប់ជ្រុងជ្រោយអស់បើអាចកុំចំពាក់គេព្រះអង្គផ្ដាំយើងហ្នឹងមែនខ្ញុំកណាទេសេចក្តីសុខរបស់កុហកដែលព្រះអង្គប្រាប់នេះទី4សុខការងារប្រជាតុនេះវាតកតងទៅខាងលើដែរការងារដែលមិនតកតងទៅនឹងមច្ឆាជីវៈការងារអីខ្លះដែលពាក់ព័ន្ធតុការងារដែលគួរវៀងខ្ញុំកណាគិតថានឹងលើកយកវីដេអូការងារដែលប្រជាតុនឹងទៅវីដេអូក្រោយពួកវាពាក់ព័ន្ធជាមួយនឹងបាបហើយនឹងបុណ្យដែរយ៉ាងណាមិញចង់បញ្ជាក់បងប្អូនពុទ្ធបរិស័ទទាំងអស់សេចក្តីស្លាប់អត់អាចដោះស្រាយបញ្ហាបានទេហើយមួយទៀតបើថាពិបាកចិត្តកើតទុកខ្លាំងណាកុំយកអារឿងស្លាប់នឹងមកធ្វើជាឧទាហរណ៍ខ្ញុំកណាឲ្យរឿងពីរយកទៅគិតហើយសាក់ល្បងពុទ្ធសាសនាគឺជាសាសនាវិទ្យាសាស្ត្របងប្អូនអាចដកពិសោធន៍បានគ្រប់កលៈទេសៈទាំងអស់សាក់ល្បង1000វាតិចឥឡូវថា100ចុះឬក៏50ដុល្លារចុះបងប្អូនអាចចំណាយទៅដើរលេងឬមួយក៏ទៅធ្វើអ្វីដូចថាអ្នកចូលចិត្តទៅក្លឹបទៅខារ៉ាអូខេឬមួយក៏ទៅដើរលេងចាយវាយ50ដុល្លារយកទៅធ្វើបែបនោះហើយមួយចង់ដឹងចិត្តខ្លួនឯងទី2យក50ដុល្លារហ្នឹងមកធ្វើទៀនមកធ្វើសេចក្តីល្អមកធ្វើអ្វីអ្វីដែរគេហៅថាជាមហាកុសលលះជួយអ្នកដតៃនិយាយមួយម៉ាត់ទៅធ្វើអ្វីក៏ដោយដែលជាមហាកុសល
ហើយមើលសភាពចិត្តយើងមួយនឹងពីរនឹងមួយណាសប្បាយជាងហើយចាំប្រាប់ខ្ញុំវិញខ្ញុំឲ្យធ្វើតេស្តបើបងប្អូនប្របាក់ចិត្តបងប្អូនសាកល្បងយកលុយនឹងទៅចំណាយជាសាធារណៈគេហៅថាសាធារណៈមិនមែនយកទៅចាយក្នុងផ្លូវអកុសលគឺចាយក្នុងផ្លូវជាកុសលធ្វើសេចក្តីល្អឲ្យបានច្រើនបោចាក់ទៅកន្លែងនេះឬមួយក៏ធ្វើទៀនឬមួយក៏យ៉ាងម៉េចបើមិនដឹងទេអាចសួរបានតើទៀននៅក្នុងសេចក្តីល្អនឹងមានអីខ្លះមានច្រើនណាហើយសាកល្បងមើលពីនឹងទៅដើរលេងព្រោះខ្ញុំជាអ្នកសាអីអញ្ចឹងណាហើយសាកល្បងមើលឲ្យប្រាប់ខ្ញុំវិញថាតើមានអារម្មណ៍បែបម៉េចមានចិត្តបែបម៉េចនៅទៅពេលដែលបងប្អូនអត់សប្បាយចិត្តហើយបច្ចៈកុំគិតថាសេចក្តីស្លាប់អាចដោះស្រាយបញ្ហាបានអត់ចប់ទេបើសិនជាវាចប់ពិតមែនមិនមែនអ្នកខ្លះកើតមកសបោសបាយហើយក៏មិនមែនអ្នកខ្លះកើតមកវេទនាពីការផងថ្លង់ផងហើយក្រទៀតហេតុអីក៏បញ្ហាអាក្រក់ក្រទាំងអស់នោះកើតឡើងចំពោះបុគ្គលមួយចំនួនមិនក៏មិនកើតចំពោះបុគ្គលខ្លះផ្សេងទៀតអានឹងវាមកពីអីគេមកពីមុនពេលស្លាប់និយាយចំទៅមុនពេលស្លាប់អត់បានដោះស្រាយបញ្ហានឹងឲ្យចប់ខ្ញុំកណានិយាយអញ្ចឹងអញ្ចឹងនៅក្នុងពេលមានជីវិតនេះព្យាយាមដោះស្រាយបញ្ហាណាដែលកុំឲ្យវាពាក់ព័ន្ធទៅថ្ងៃអនាគតទៀតឬក៏ពេលអត្តភាពបាននៃជាតិក្រោយទៀតហើយបើសិនជាមិនជឿថាមានជាតិមុខជាតិក្រោយទេឆ្លើយនឹងសំដួលខ្ញុំថាមានម្សិលមិញមានថ្ងៃនេះទេហើយមានថ្ងៃស្អែកអត់អាចដកពិសោធន៍បានគ្រប់យ៉ាងបងប្អូនអរគុណ